រៀបចំឲ្យប្រាប់ម៉ែហៅម៉ែហងហូបបាយមើលស្អីអេចាំទៅសៀងហើយឡើងហើយអញមិនដែលធ្វើម្ហូបយឺតទេអញណាស់តែធ្វើណាជិលណាតែអញធ្វើលឿនផ្លឹបផ្លឹបវឹបបានស៊ីភ្លាមអញ្ចឹងងាប់ហើយម្ហូបអនាគតទៅបើអញធ្វើគ្មានអាណាធ្វើឯផ្ទះនេះតើតែអញធ្វើចឹងអត់បានស៊ីបើមិនចឹងនៅប្រចាំគ្នានៅហ្នឹងអញជាកូនច្បងអញថាខ្ជិលបញ្ចេញសមត្ថភាពកុំឲ្យប្អូនវាមើងងាយពេកឥឡូវបញ្ចេញម្ដងកុំឲ្យវាមើងងាយវាមិនគាត់មកហូបបួសហ្នឹងសម្បត្តិមកហូបបួសអាណាមិនចេះធ្វើកូនក្មេងអាយុ3ឆ្នាំក៏ចេះធ្វើដែរឆាបន្លែប្រេងខ្យងថាកុំមកអញហើយមិនមើលមកអត់បានហ្មងអីចាំទៅទីទៅហូបបួសនេះឡើយទៅហេកតាម៉ែចូលចិត្តម្ទេសអត់អូយម៉ែក៏អត់សូវហូបម្ទេសទេដាក់ម្ទេសតិចបានហើយអើយដាក់ម្ទេសច្រើនទៅពុកចូលចិត្តម្ទេសឲ្យចូលចិត្តហ៎ឲ្យចូលចិត្តច្រើនឲ្យចូលចិត្តច្រើនមែនម៉ែចូលចិត្តបន្តិចដែរអញដាក់អានេះនេះអញដឹងហើយម៉ែគាត់ចូលចិត្តម្ទេសពុកចូលចិត្តច្រើនដែរហ៎ពុកចូលចិត្តហើយងាប់ហើយអញមិនចង់បញ្ចេញគុំដាក់ស្នាដៃអញនិយាយអដែលអញឆ្ងល់មើលមុខអញត្រូវហ៎មើលបានហ្មងខងងាកទៅនឹងខាមើលដែរម៉ែឲ្យនឹងមុខពួកខ្ញុំថៃពួយមកអស់នេះតាណែពួកមីអស់ណាឲ្យសងមើលកូនពួកមីអស់នឹងយ៉ាងនេះឲ្យអស់លកូននៅក្នុងនឹងមានអញមួយដែរមីអស់នឹងដែរហ៎បន្លែគ្រប់មុខហើយហ្នឹងនឹងស្អីកូនឆាបន្លែគ្រប់មុខពុកទីបើមុខបន្លែគ្រប់មុខហើយហ្នឹងម៉ែខ្ញុំសុំតោម៉ែខ្ញុំដើររកសយងចេកគាត់មានហើយលពៅគេយកបាត់ហើយផ្កាស្នោទៅដល់ប្រម៉ូតតាន់គេគេថាធ្វើទៅគ្រឿងម៉ែគ្រប់មុខខ្ញុំខំអីខ្ញុំយកផ្កាកប្លោកហើយប៉ិនផ្កាកប្លោកវាមានតែពណ៌ស្វាយវាអត់មានពណ៌បៃតងខ្ញុំអត់បានយកម៉ែហើយផ្កានងទៅដល់ឃើញពណ៌លឿងទៀតខ្ញុំរកពណ៌ស្វាយដាក់ពណ៌ខៀវទៀតឃើញអាពណ៌បៃតងពុកថាអូយអើយម៉ែអើយម៉ែខ្ញុំសុំទោម៉ែម៉ែអើយកុំឲ្យខ្ញុំទិញផ្លែឈូកមកហើយតែផ្លែឈូកវាពណ៌អីអត់ដូចនេះផងហ្នឹងម៉ែចាប់នៅឡើយចាប់នៅនៅពុកនៅផ្លឹងកែពុកអើយខ្ញុំសុំទោអាផ្លឹងកែបវាខ្ញុំទៅទិញអត់តាន់គេពុកអើយហើយនឹងពាក់ផ្លោហើយនឹងអីគេក្អែលឈូកអូយអូយម៉ែឈប់យាយឈប់យាយបាទមើលនេះនេះមើលនេះនេះហ៎ពូចែកហ្នឹងណាពូចែកហ្នឹងមករះកាត់ទាំងគ្រាប់ចឹងអីហ៎បាយតងហ្នឹងអីមើលមើលមើលអើយ